ថាយុគទី9ប៉ុន្តែតាមរយៈខាងក្នុង គឺជាយុគដែរឬជាសម័យដែលមនុស្សត្រូវតែទទួលកម្មរបស់ខ្លួនឯងអ្នកណាសាងអីគឺទទួលផលនឹងណាមិនរាប់ថាយុគទីប្រមាណទេតែរាប់ថាជាសម័យដែលមនុស្សត្រូវរែងសម្អាតណាត្រូវចាត់ការមនុស្សអាក្រក់មនុស្សអាក្រក់ទាំងឡាយត្រូវចេញកន្ទុយលៀនកន្ទុយណាភ្លើងដុតហ្នឹងហើយដុតកម្លោចដុតបញ្ឆេះសម្អាតកំតិចកំទីនឹងឲ្យភាពស្មោករោគនឹងឲ្យភាពបន្លែបន្លំនោះនឹងបង្ហាញការពិតអ្នកដែលព្យាយាមដំឡើងនឹងត្រូវធ្លាក់អ្នកដែលព្យាយាមទម្លាក់នឹងត្រូវឡើងបងប្អូនត្រូវចាំពាក្យនេះឲ្យជាប់ណាអ្នកដែលព្យាយាមដំឡើងកាន់តែដំឡើងកាន់តែអួតកាន់តែត្រូវធ្លាក់កាន់តែទម្លាក់កាន់តែសងំនឹងត្រូវឡើងនេះទើបជាពាក្យដែរបារមីនៃមហានគរខ្មែរអង្គព្រះបិតាព្រះបិតាលោកផ្ដែផ្ដាំដល់កូនចៅគ្រប់គ្នាថាឲ្យខំទម្លាក់ខំធ្វើបុណ្យធ្វើកុសលរស់នៅឲ្យមានគុណធម៌នោះគឺជាការប្រពៃហើយហើយតួអង្គពិតប្រាកដគឺគេអត់មានទៅបង្ហាញអត់មានទៅចេញតាំងតួប្រាប់ថានេះអ្នកនេះជាតួអង្គនេះខ្ញុំជាតួអង្គនោះអត់មានទេគឺធម្មតាសាមញ្ញសុទ្ធសាធ។